សូមស្វាគមន៍លោកអ្នកមកកាន់ការផ្សាយព័ត៌មានសេដ្ឋកិច្ចនៅពេលរសៀលពីប៉ុស្តិ៍ព័ត៌មាន BTV ផ្ដើមព័ត៌មានសេដ្ឋកិច្ចជាដំបូងមកតាមការបង្ហាញឲ្យដឹងពីអាយដាមវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទថាប្រាក់ចំណូលដែលប្រជាកសិករលក់ស្រូវដែលជាការអន្តរាគមន៍របស់សម្ដេចយោជការពីពេលកន្លងទៅមានតែប្រាក់សរុបប្រមាណជា $78 លានសហរដ្ឋអាមេរិកស្របពេលដែលការចំណាយរបស់រាជរដ្ឋាភិបាលទៅលើការទិញពូជក៏ដូចជាការដឹកជញ្ជូនអស់ត្រឹមតែ $4 លានតែប៉ុណ្ណោះអាយរ៉ាំវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃ4មីនា2021នេះបានលើកឡើងថានៅក្នុងឆ្នាំ2020កន្លងទៅជួបប្រទះទៅនឹងគ្រោះធម្មជាតិចំនួន2ដងគឺគ្រោះរាំងស្ងួតដើមរដូវវស្សានិងគ្រោះចំនួនទឹកភ្លៀងនៅចុងរដូវវស្សាដែលធ្វើឲ្យប៉ះពាល់ដល់ផ្ទៃដីដាំដុះដំណាំកសិកម្មប្រមាណជា56ម៉ឺនហិកតាជាពិសេសដំណាំស្រូវបានប៉ះពាល់សរុបប្រមាណជា44ម៉ឺនហិកតាក្នុងនោះខូចខាតទាំងស្រុងចំនួន15ម៉ឺនហិកតាស្ថិតនៅក្នុង19ខេត្តអាចរំបានដឹកទៀតថាដើម្បីចូលរួមរំលែកទុកលំបាករបស់ប្រជាកសិករក្នុងបំណងជំរុញផលិតកម្មស្បៀងបន្ទាប់ពីទទួលរងគ្រោះទឹកជំនន់សម្ដេចយេជួរបានដាក់ចេញបទបញ្ជាឲ្យបញ្ចេញនូវក្របពូជស្រូវស្រាលមិនប្រកាន់រដូវជាបន្តបន្ទាប់អស់ក្របពូជស្រូវចំនួន6500តោនដើម្បីអន្តរាគមន៍ចែកជូនដល់គ្រួសារកសិករចំនួន7700គ្រួសារសម្រាប់ស្ដារដំណាំស្រូវឡើងវិញលើផ្ទៃដីប្រមាណជា65000ហិកតាដោយមានកិច្ចសហការយ៉ាងជិតស្និទ្ធជាមួយនឹងគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់បានអន្តរាគមន៍ផ្ដល់គ្រាប់ពូជស្រូវជូនកសិករធ្វើការស្ដារដាំដុះឡើងវិញឲ្យបានទាន់ពេលវេលាប្រព្រឹត្តទៅដោយរលូនអាចរំលឹកឡើងបន្តថាតាមការកត់ត្រាប្រាក់ចំណូលសរុបដែលទទួលបានពីការលក់ស្រូវរបស់ប្រជាកសិករដែលមកទទួលគ្រាប់ពូជស្រូវអន្តរាគមន៍ពីសម្ដេចនាយកគឺអាចមានចំនួនប្រមាណជាង78លានដុល្លារអាចរំអវិញសខុនបានបញ្ជាក់បន្ថែមថាលទ្ធផលនៃការស្ដារឡើងវិញបន្តពេលនេះគឺបានប្រមូលផលបណ្ដាបណ្ដានិងអាចបញ្ចប់នៅដើមខែមេសាឆ្នាំ2021ខាងមុខតាមរយៈការចុះពិនិត្យនិងវិធានការកន្លងមកបានបញ្ជាក់ឲ្យដឹងផងដែរថាស្ថានភាពលូតលាស់របស់ដំណាំស្រូវដែលបានស្ដារឡើងវិញស្ទើរតែទាំងអស់មានការលូតលាស់បានល្អប្រសើរហើយនៅតំបន់មួយចំនួនក៏បានប្រមូលផលស្រូវជាបន្តហើយដែររីឯទិន្នផលស្រូវសើមដែលទទួលបានពី3ទៅ6.5តោនក្នុងមួយហិកតាអាស្រ័យទៅលើស្ថានភាពដីនិងលទ្ធភាពផ្គត់ផ្គង់ទឹកសម្រាប់ស្រោចស្រពចំពោះទីផ្សារស្រូវវិញឆ្នាំនេះកសិករសប្បាយចិត្តព្រោះតម្លៃស្រូវថ្លៃជាងរាល់ឆ្នាំគឺពី950ដល់1100រៀលក្នុង1គីឡូក្រាម